ฮาเลลูยาให้ก็สมสวากุมต่อการลุกแนบบองพระองค์ได้โชว์ร่วมปีเกยทานหรือปีกันไลฟ์เซ็งๆทีชมจ้องชายชายฉันไปอัดบัตรกับปีมวยน้องสะเพาลูกาเมียนเครียมวยเปรซุคริสปอองบานชัดปุ๊ะซะบอกปอองมันแม่นดอกปีรูปเด้ปานัยเจ็ดสปีรูปเป้ได้ปอองมันชัดปุ๊ะเกยเต้าปอองมีพรำตูตาเจ้งเต้าหายสอบสายดำนังหล่อน้อมดำนังหล่อในกาส่งกรุตอดอตีกันไลน์ได้ปอองบานประจูนเกยเต้าให้ปอองประจูนปุ๊ะเกยเต้าจีบปีเนี่ยปีเนี่ยโดยฉะนั้นเราเป้ได้เกยเต้าให้เกยจับดามต่อรับมาวิ่งគេចាប់ដើមរាយការណ៍ប្រាប់ព្រះអង្គឲ្យពួកគេមានចិត្តរំភើបមែនទែនគេថាលោកគ្រូសូមបីតែយើងដេញវិញ្ញាណអាក្រក់នៅក្នុងនាមលោកគ្រូវិញ្ញាណអាក្រក់ទាំងអស់នោះក៏ស្ដាប់តាមពាក្យរបស់យើងដែរហើយព្រះអង្គមានព្រះបន្ទូលថាចេះព្រះអង្គថាល្អពីព្រោះខ្ញុំបានឃើញមារធ្លាក់ពីលើមេឃមកលើផែនដីដូចជាផ្លេចបន្ទូលហើយខ្ញុំបានឲ្យអំណាចទៅដល់អ្នករាល់គ្នាអ្នករាល់គ្នាមានអំណាចទៅលើមារទាំងនោះឬនិយាយមកឲ្យខ្លីថាអ្នករាល់គ្នាមានអំណាចទៅលើវិញ្ញាណអាក្រក់ទាំងអស់នោះដោយសារខ្ញុំអ្នកឲ្យប៉ុន្តែព្រះអង្គមានព្រះបន្ទូលថាប៉ុន្តែកុំក្រាន់តែត្រេកអរជាមួយនឹងវិញ្ញាណអាក្រក់ចោះចូលជាមួយអ្នករាល់គ្នាប៉ុណ្ណោះឬស្ដាប់ពាក្យរបស់អ្នករាល់គ្នាប៉ុណ្ណោះពិតមែនព្រះអង្គប្រទានឫទ្ធានុភាពដល់លោកអ្នកបងប្អូនហើយនឹងខ្ញុំអាចដេញវិញ្ញាណអាក្រក់ចេញបានប៉ុន្តែពេលដែលវិញ្ញាណអាក្រក់ចេញព្រះអង្គថាកុំក្រាន់តែអរប៉ុណ្ណឹងកិច្ចការនឹងល្អប៉ុន្តែអត់ទាន់ចប់បេសកកម្មទេព្រះមានព្រះបន្ទូលថាត្រូវត្រេកអរចំពោះអស់អ្នកដែលមានឈ្មោះកត់ចូលក្នុងបញ្ជីជីវិតវិញឬនិយាយមកឲ្យខ្លីថាបើយើងទៅផ្សព្វផ្សាយនឹងល្អទៅកាន់នោះម្នាក់គាត់មានវិញ្ញាណអាក្រក់ធ្វើទុកបុកម្នេញដល់គាត់គាត់ជួបឧបសគ្គនៅក្នុងជីវិតរបស់គាត់យើងជួយគាត់រួចចេញពីឧបសគ្គរបស់គាត់ព្រះអង្គថាល្អប៉ុន្តែអ្វីដែលព្រះអង្គគាត់ប្រាថ្នាគឺនាំព្រះអង្គនាំការសង្គ្រោះឲ្យអ្នកនោះបានទទួលការសង្គ្រោះអេមែនហើយនេះគឺជាអ្វីដែលព្រះអង្គគាត់ប្រហារតីក្នុងព្រះគម្ពីរបានចែងថាពេលដែលពួកគេប្រាប់ព្រះអង្គព្រះវិញ្ញាណបណ្ដាលឲ្យព្រះសុគ្រីស្ទមានអំណរយ៉ាងក្រៃលែងពេលនោះព្រះអង្គចាប់ដើមសរសើរដំកើងព្រះវរបិតាអធិដ្ឋានទៅកាន់ព្រះវរបិតានិងអរប្រគុណព្រះអង្គហើយព្រះអង្គថាខ្ញុំអរគុណព្រះវរបិតាខ្ញុំដែលបានបើកសម្ដែងដល់អ្នករាល់គ្នាដែលជាមនុស្សតូចតាចប៉ុន្តែមិនបានបើកសម្ដែងទៅដល់អ្នកដែលមានប្រាជ្ញាដល់ពួកអ្នកប្រាជ្ញដល់ពួកអ្នកដែលសម្បូរចំណេះដឹងព្រះអង្គចង់មានព្រះបន្ទូលថាមិនព្រះអង្គបដិសេធអ្នកប្រាជ្ញអ្នកដែលមានចំណេះដឹងទេប៉ុន្តែនៅសម័យព្រះអង្គនោះគេអត់ធ្វើនៅអ្វីដែលព្រះអង្គឲ្យគេធ្វើប៉ុន្តែអ្នកដែលតូចតាចជ្រើសរើសធ្វើនៅអ្វីដែលព្រះអង្គឲ្យគេធ្វើគេចាប់ដាក់មានបទពិសោធន៍នៃការដែលព្រះអង្គជួយគេហើយព្រះអង្គមានព្រះបន្ទូលថាព្រះអង្គគាត់ប្រហារតីនឹងកិច្ចការនេះខ្លាំងណាស់ខណៈពេលដែលព្រះអង្គកំពុងតែមានព្រះបន្ទូលសាប់តែមានបរិសម្នាក់គាត់សួរកាត់ជាធម្មតានៅពេលដែលព្រះសុគ្រីស្ទព្រះអង្គទៅកន្លែងណាក៏ដោយដែលព្រះអង្គបង្រៀនតែងតែមានសិស្សរបស់ព្រះអង្គមានបណ្ដាលអ្នកជឿមានអ្នកដែលចូលចិត្តស្ដាប់សេចក្ដីបង្រៀនរបស់ព្រះអង្គមានអ្នកមិនជឿហើយមានអ្នកចាំចាប់កំហុសគ្រប់កន្លែងដែលព្រះអង្គបង្រៀនតែងតែមានមនុស្សប្រមាណក្រុមនឹងចូលរួមគ្រានេះមានម្នាក់នៅក្នុងចំណោមនោះបានសួរព្រះអង្គឲ្យកាត់បើយើងមើលក្នុងព្រះគម្ពីរអត់សូវឃើញព្រះអង្គឆ្លើយតបជាមួយអ្នកកាត់ព្រះអង្គឬអត់ដែលមានអ្នកកាត់ព្រះអង្គប៉ុន្តែករណីមួយនេះមានអ្នកកាត់ព្រះអង្គឲ្យព្រះអង្គឆ្លើយតបនៅក្នុងខទី25លូកាជំពូកទី10ពេលនោះមានបណ្ឌិតខាងវិន័យម្នាក់ក្រោកឈរទូលសួរព្រះយេស៊ូវក្នុងគោលបំណងចង់ចាប់កំហុសព្រះអង្គថាលោកគ្រូតើខ្ញុំត្រូវធ្វើអ្វីខ្លះដើម្បីឲ្យបានជីវិតអស់កលជានិច្ចគាត់សួរព្រះសុគ្រីស្ទខ្ញុំត្រូវធ្វើម៉េចដើម្បីបានជីវិតអស់កលជានិច្ចគាត់គឺជាបណ្ឌិតខាងវិន័យបណ្ឌិតខាងវិន័យគឺជាអ្នកដែលស្គាល់ព្រះគម្ពីរច្បាស់នៅសម័យនោះជាអ្នកដែលស្គាល់ក្រឹតវិន័យរបស់លោកម៉ូសេច្បាស់គេស្គាល់ក្រឹតវិន័យមិនមែនក្រឹតវិន័យទាំង10សូត្រចាំក្រឹតវិន័យទាំង10ទេប៉ុន្តែមុនពេលដែលព្រះអង្គបានប្រទានឲ្យជនជាតិអ៊ីស្រាអែលមានក្រឹតវិន័យទាំង10នៅក្នុងសភុនិកម្មណាងព្រះអង្គបានចែងយ៉ាងច្បាស់ព្រះអង្គបានឲ្យក្រឹតវិន័យយ៉ាងច្រើនបើយើងមើលក្នុងព្រះគម្ពីរយើងឃើញមានតាំងពីព្រហ្មទណ្ឌកម្រិតធ្ងន់ព្រហ្មទណ្ឌកម្រិតស្រាលទោសប្រហារជីវិតមានកិច្ចការជាច្រើនសំបីតែច្បាប់ពាក់ព័ន្ធមួយបែងចែកពាក់ព័ន្ធមួយសុខភាពក៏ជាច្បាប់ដែរដូច្នេះពួកបណ្ឌិតខាងវិន័យគឺគេស្គាល់នឹងច្បាស់គេស្គាល់ក្រឹតវិន័យយ៉ាងច្បាស់គេសិក្សាក្រឹតវិន័យទាំងអស់នឹងគឺក្នុងគោលបំណងឲ្យជនជាតិអ៊ីស្រាអែល
គោរពប្រណិប័តដូច្នេះបំណងរបស់គេគឺចង់ឲ្យមនុស្សគោរពប្រណិប័តព្រះបន្ទូលព្រះដូច្នេះនាំឲ្យគេសិក្សាក្រឹតវិន័យបញ្ហាត្រង់ថាពេលដែលគេសិក្សាក្រឹតវិន័យចេះបានក្រឹតវិន័យខ្លាំងបោះឃ្លៀកលែងធ្វើតាមក្រឹតវិន័យបណ្ដោយលែងធ្វើតាមព្រះបន្ទូលព្រះអង្គបណ្ដោយដូច្នេះគេក៏ចាប់ដើមសួរព្រះអង្គសួរនៅក្នុងអត្តន័យផ្ចាញ់ផ្ចាលដើម្បីចាប់កំហុសព្រះអង្គព្រះសុគ្រីស្ទព្រះអង្គបានឆ្លើយតបជាមួយគាត់ខណៈពេលដែលគាត់សួរនៅព្រះគម្ពីរនៅព្រះយ៉ូហានជំពូកទី10ខទី10បានចែងថាចៅវាមកលួចមកសម្លាប់មកបំផ្លាញប៉ុន្តែខ្ញុំវិញមកដើម្បីអ្នករាល់គ្នាមានជីវិតហើយជីវិតអស់កលជានិច្ចខណៈពេលដែលព្រះអង្គកំពុងសើពួកសិស្សថាចេញទៅហើយធ្វើកិច្ចការបានល្អនាំដំណឹងល្អនៃការសង្គ្រោះនាំមនុស្សឲ្យមានឈ្មោះនៅក្នុងក្រាំងបញ្ជីជីវិតលោកអ្នកបងប្អូនដឹងទេរំពេចណាដែលយើងទទួលជឿលើព្រះអង្គឈ្មោះរបស់យើងជាប់នៅក្នុងអត្រាកុលឋាននៅនគរឋានសួគ៌លោកអ្នកបងប្អូនម្នាក់ដឹងថានៅពេលដែលយើងជឿព្រះអង្គហើយមានឈ្មោះរបស់យើងកត់ត្រាទុកនៅក្នុងក្រាំងបញ្ជីជីវិតនៅឯនគរឋានសួគ៌អេមែននៅក្នុងព្រះគម្ពីរប្រាពាក្យថាក្រាំងបញ្ជីជីវិតបាទនៅសង្កាត់ខណ្ឌគេហៅបញ្ជីអត្រាកុលឋានបាទមានឈ្មោះនៅទីនោះជារាជរបស់ព្រះអង្គព្រះយេស៊ូវមានព្រះបន្ទូលទៅគាត់ថាតើនៅក្នុងក្រឹតវិន័យមានចែងអ្វីខ្លះពេលលោកអានលោកយល់យ៉ាងណាដែរព្រះអង្គសួរគាត់គាត់សួរព្រះអង្គព្រះអង្គសួរថាលោកជាបណ្ឌិតខាងវិន័យលោកអានព្រះគម្ពីរលោកសិក្សាព្រះគម្ពីរលោកយល់មិនដែរគាត់ទូលទៅព្រះយេស៊ូវថាត្រូវស្រឡាញ់ព្រះអង្គម្ចាស់ជាព្រះរបស់អ្នកអស់ពីចិត្តគំនិតអស់ពីស្មារតីអស់ពីកម្លាំងអស់ពីប្រាជ្ញាហើយត្រូវស្រឡាញ់បងប្អូនឯទៀតឲ្យបានដូចស្រឡាញ់ខ្លួនឯងដែរព្រះយេស៊ូវឆ្លើយតបទៅគាត់វិញថាលោកឆ្លើយត្រឹមត្រូវល្អណាស់សូមធ្វើដូច្នេះទៅនោះលោកនឹងបានជីវិតអស់កលជានិច្ចជាពុំខានគាត់ឆ្លើយសំណួរដែលព្រះអង្គសួរទៅកាន់គាត់យ៉ាងល្អឥតខ្ចោះបើយើងមើលអត្ថបទគម្ពីរនេះគាត់ឆ្លើយតាមពាក្យដែលគាត់ទន្ទេញនៅក្នុងក្រឹត្យវិន័យយ៉ាងត្រឹមត្រូវជាទីបំផុតអត់មានខ្វះហើយក៏អត់មានថែមពាក្យណាមួយដែរគាត់ទន្ទេញឡើងមកស្អាតព្រះអង្គឆ្លើយថាត្រូវម៉េចប៉ុន្តែចេញទៅធ្វើទៅប៉ុន្តែអាចារ្យនោះចង់បង្ហាញថាសំណួររបស់គាត់ជាសំណួរត្រឹមត្រូវគាត់ក៏សួរព្រះយេស៊ូវទៀតថាតើនរណាជាបងប្អូនខ្ញុំតើនរណាជាបងប្អូនខ្ញុំខ្ញុំតើស្រឡាញ់ព្រះជាម្ចាស់អស់ពីកម្លាំងកាយចិត្តអស់ពីស្មារតីហើយនឹងស្រឡាញ់អ្នកដទៃផ្សេងទៀតស្រឡាញ់បងប្អូនឯទៀតឲ្យបានដូចស្រឡាញ់ខ្លួនខ្ញុំអ្នកណាគេបងប្អូនខ្ញុំអ្នកណាគេបងប្អូនខ្ញុំពាក្យភាសាខ្មែរនៅពេលដែលយើងនិយាយពាក្យបងប្អូនយើងភាកច្រើនយើងសំដៅទៅលើបងប្អូនបង្កើតនៅពេលយើងនិយាយថាគាត់បងប្អូនខ្ញុំចង់និយាយថាគាត់ជាបងប្អូនខ្ញុំសាច់បង្កើតឬក៏ជាដូនមួយឬក៏ជាទូតមួយមានន័យថាជាប់សាច់ឈាមគ្នាប៉ុន្តែអត្តបទកាពីកន្លែងនេះគឺចង់សំដៅទៅលើស្រឡាញ់បងប្អូនឯទៀតស្រឡាញ់អ្នកឯទៀតដូច្នេះខ្ញុំអាចនិយាយកន្លែងនេះម្យ៉ាងវិញទៀតថាចេះខ្ញុំត្រូវស្រឡាញ់អ្នកណាអ្នកណាគេជាបងប្អូនខ្ញុំឬយើងអាចនិយាយម្យ៉ាងទៀតថាខ្ញុំត្រូវស្រឡាញ់អ្នកណាពេលដែលគាត់សួរសំណួរមួយនេះថាខ្ញុំត្រូវអ្នកណាជាបងប្អូនខ្ញុំឬអ្នកណាជាអ្នកដែលខ្ញុំត្រូវបង្ហាញសេចក្តីស្រឡាញ់ទៅកាន់ព្រះយេស៊ូវមានព្រះបន្ទូលថាមានបុរសម្នាក់ធ្វើដំណើរពីទីក្រុងយេរូសាឡឹមទៅទីក្រុងយេរីកូធ្លាក់ទៅក្នុងកណ្ដាប់ដៃរបស់ពួកចៅវាប្លន់គាត់ថែមទាំងវាដំគាត់ឲ្យរបួសជាទម្ងន់រួចនាំគាត់រត់ទៅបាត់នាំគ្នារត់ទៅបាត់អស់ទុកគាត់ចោលដេកស្ដុកស្ដឹងបាត់បង់ស្មារតីមិនដឹងខ្លួនគាត់គ្រាន់តែឆ្លើយសួរសំណួរទី2នេះព្រះអង្គដាក់ជាប្រស្នាព្រះអង្គឆ្លើយជាប្រស្នាព្រះអង្គថាមានម្នាក់គាត់ត្រូវបានចោលប្លន់វាយនៅតាមផ្លូវពីទីក្រុងយេរីកូពីទីក្រុងយេរូសាឡឹមទៅទីក្រុងយេរីកូបើមើលផ្លូវនោះគេហៅថាផ្លូវលោហិតភាសាសម័យនោះគេហៅថាផ្លូវលោហិតផ្លូវនឹងប្រកែមានបញ្ហាមនុស្សជួបបញ្ហានៅពេលដែលគេធ្វើទៅតាមផ្លូវពេលនោះមានបូជាចាមួយរូបធ្វើដំណើរចុះតាមផ្លូវនោះប្រសិនបើយើងជាបណ្ឌិតខាងវិន័យឥឡូវសម័យមើលមួយខ្ញុំបើយើងជាបណ្ឌិតខាងវិន័យដែលកំពុងតែសួរព្រះអង្គហើយព្រះអង្គឆ្លើយថាមានអ្នកដែលមានទុកមានអ្នកដែលគ្រោះថ្នាក់ចរាចរណ៍នៅតាមផ្លូវហើយអត់មានអ្នកណាជួយអត់មានអ្នកណាមើលទាំងអស់គាត់នៅទាំងហើមទាំងរឹតអ្នកឯងហើយពេលនោះស្រាប់តែមានគ្រូកងវិលម្នាក់ដើរកាត់នោះជិះកាត់នោះឬមានអ្នកដឹកនាំវិហារម្នាក់ដើរកាត់នោះជិះកាត់នោះយើងគាត់ឆ្លើយថាគ្រូខ្ញុំប្រកាសជាជួយជាមិនខានមែនដែរឬក៏អត់ចិត្តយើងប្រកាសនិយាយថាអូបើគ្រូខ្ញុំដើរកាត់នឹងគាត់ឃើញគាត់ប្រកាសជាជួយហើយ
อาจารย์บันทึกข้างวินัยมาแน่นี่ก็ดังท่าโบจีจ้าคือเชื่อมนุษย์ได้สควอกระดวินัยโดยกวาดได้ตัวในตีมวยบอโบจีจ้าคือบ่งเรียนเนี่ยดอกเตยนอตามสลาประชุมอ้อยกูรบกอคลายแปรบรรทุลแปรอ้อยสลันแปรให้นางสลันเนี่ยดอกเตยโบจีจ้าเนี่ยน้ำกัดจะช่วยเปรซุกฤษปองชายแต่เจ้กอดเคินบรอนุกอดดาวเวียงหัวเต่ากอดเคินบรอนุกอดดาวเวียงหัวเต่ากอดมันต้องเชียนโจลต่อมือให้ดาวหัวเต่าเอกอดขวาเคินเวียงหัวเต่าข้อปีศึกได้รุมปังตุกระบบบันดัดคางวินัยได้กระทะบกัดกอดประกอบเชื่อจมลายกอดประกอบเชื่อจมลายใหญ่เมียนมันเนี่ยหมกบิกรมเลวีดาวหมกดอก่อนไล่นุได้กอดเคยบุรอนุกอดดาวเวียงหัวเต่าบุรอมันเนี่ยจนจิตเลวีเชื่อกรมเลวีจนจิตอิสราเอลแต่ทัดน้องก็สมปองดูกับกรมเลวีคือจีเนะได้ตระบาลเนยตุกได้ต่อยไล่ดำไปบ่มรากระการนกน้องแปลกวิเฮียเชื่อมนุษย์ได้นกเข้าไปประวัติตมเมียนบอกแปลเชื่อมนุษย์เถื่อการเอาวิเฮียมองบกกระลักวิเฮียมองบ่ยื่นเชื่อบนดัดทางวินัยยังกอดเชื่อใจท่าโอ้บ่มเมียนจุบตกลมบะแม่นนะโอ้บกกระลักวิเฮียกัดนั่งไงดังบกกระลักเฮียมเนี่ยนั่งช่วยใหญ่โอ้ประกาศเชื่อเนี่ยดักนอนไฟกลมเนี่ยนั่งประกาศจะช่วยก็ได้โอ้เมียนเนี่ยดักน้อมกรมการศึกษาเนี่ยประกาศจะช่วยก็ได้บ่ยื่นเชื่อบนดัดข้างวินัยยื่นประกาศจะเกิดอย่างโดยเฉพาะปองบานอ้อยอุตีห้อมวยจุ่มนวลได้อุตีห้อนั้นไม่เถื่อนหมดปนัยปองปราบปราบอุตีห้อนี่ดำไปฉลองบัญชังต่อการบนดัดข้างวินัยนิทานเนี่ยนาเกจเนี่ยได้สลันเนี่ยนาเกได้ตรงปองไฮสิกได้สลันต่อการเนี่ยนุรวบเฮาท่าจีบองโอนไอติดไอติดกรมเลวีก็เคยยังไฮก็จับดามดาวจริงก็จับดามดาวเวียงหัวเตามูลเตียนลูกแม่บ๊อบโอนต้องออกเนี่ยมันทักโบจิจามันทักเลวีมันเนี่ยนี่ก็ทัวร์ดำน้าเจนปีติกรองเยรูซาเล็มต่อการติกรองเยริโคกอดประกอบจีเมียนกลางเงี้ยกอดเถิดเฟื่อบางกอดทัวร์ดำน้ากอดประกอบจีเมียนอัดเพียบไอ้มวยได้กอดเถิดบ่มเปย์ไงบางจีกอดเถิดเฟื่อดำน้าปนัยกอดจีมนุษย์ได้ตามปิดได้แปลจีมันจ้าอัดปราบปราบดำใบนอมจุ่มนุ้ยตอนเนี่ยดตีปุกกอดบันบัดบองออกกาตั้งอ่อนุกอดสควอลแปรบรรทุลบอกแปรเชี่ยมจ้าปนัยอัดบันอันหนึ่งญาติอ้อยแปรบรรทุลบอกแปรเชี่ยมจ้าบันสมได้ล้างตามระยะชีวิตบอกกอดดำใบตัวช่วยเนี่ยดตีกอบชวนเมียนเนี่ยสกสารสามรีมันเนี่ยฟื้นดำน้าตามพลาวนุดายกอดเคยบ่รอนุกอดเมียนจัดอันนัดอโศปนปิกกอดโจลตัวจัดเนรบูยกเปรย์ยกสราจะไปเลื่อมมกรบูรมรบูรุ่ยกอดเลิกเนรบูดันเลื่อยเยี่ยนจุ่มนี่รบกอดนอมตบเตะสำนักให้ไทยตอมมกรบูนุสายล้างกอดยกประมกประกุลเอาจับเตะสำนักแต่งประดามท่าสวมไทยตอมบรอนิพองโปรซันบาเนจมนายเลิกปีประนี่ขยมตลอดมาเวงขยมนังจูนมังกรุบขนมจมน้ำเนตังไปตาโลกโยธาเนน้าจัดตกลุนจีบองโอนรบบรอได้ทะเลตัวขนมกันดับได้เจ้าหรือยมยิ่งยัดเตี้ยท่าขนมจนน้ำเนี่ยแต่งใบตาบัวรอมวยน้าปะหันสิได้สลันได้ท่าสลันเนี่ยต่อเตยไอเตี้ยเนาะต่อการบัวรอได้เต่ากาจุ่มนุ้ยอาจารย์นุชลอยท่าคือเนี่ยได้เมียนจัดเมตตากรณาจุ่มปูกวดเปรซูเมียนเปรียบบรรทุลตะกวดท่าสมโลกอันเชิญตะจ่อหายโปรพฤตอ้อยบานยางดูชนัยเตยกาได้ยื่นสกอเปรียบบรรทุลปะอังละอ้อหายตรมเตยปลายกุมพลิกเจนเตอร์ให้ประพฤติอย่างโดยฉันจะเอเมนสมมติลูกบางคนมันครับโชว์ล้างช่องจังกรุบอันเชิญลูกเนี่ยบางคนโชว์รวมซาจิตทำไมนอสัปดาห์กลายให้สัปดาห์กลายจำหนึ่งชายอ้อยบานลมอัดอัมพีอัมไว้คละได้บุรอซาซามารีมันเนี่ยนี่บานฟื้นให้เปรซูคริสบอกอังเลิกอุติฮอมาอ้อยบันดัดคางวินัยยลซาซามารีจะซามวยได้จนเชิดยูดาอัดจังสมบัติกัดภูมิจวนได้ภูมิในไอ้จังตาจวนพองประเด็นน้องใส่เรื่องนี้ปองปานพลาบมปลายจิตกุมนัดบอกอาจารย์กระวินในมันแน่นี่เนี่ยได้สควอลแปรบรรทุลปองแน่นี่เนี่ยได้โจรวมวิฮีรอลสัปดาห์มันแน่นี่เอาโยธาสไอเกจิตดวงประหาเตยสลันบอกปองสไอเกจิตอัดในในน้องกาได้รู้เน่าจิตเสาะบอกปองปีพรุ่งปองก็ปงตาปองเรียนเสาะบอกปองปีระเบียบสายดำนังละอ้อปีอ่ะไว้คลาดได้ปองก็ประหาเตยเกทเฟอร์ปองมันเลือกอุติฮออย่างหล่ออ้อประสาบมพดช่วยอ้อยมนุษย์มันแน่
ដែលស្គាល់ក្រឹតវិន័យតែម្ដាយធ្វើនៅអ្វីដែលព្រះអង្គប្រាប់ឲ្យធ្វើលោកអ្នកបងប្អូនប្រមាណអ្នកចង់ធ្វើនៅអ្វីដែលព្រះអង្គប្រាប់ឲ្យធ្វើប្រហែលជាសប្ដាហ៍នេះប្រហែលជាសប្ដាហ៍នេះលោកអ្នកបងប្អូនចេញពីផ្ទះទៅកន្លែងធ្វើការលោកអ្នកបងប្អូនចេញពីខេត្តមួយទៅខេត្តមួយទៀតបំពេញការងារលោកអ្នកបងប្អូនប្រហែលជានឹងត្រូវចេញពីការប្រជុំមួយទៅការប្រជុំមួយផ្សេងទៀតប៉ុន្តែកុំភ្លេចស្វែងរកឱកាសដើម្បីបង្ហាញសេចក្តីស្រឡាញ់ទៅកាន់អ្នកដទៃផ្សេងទៀតអេមែនហើយខ្ញុំនឹងចែករំលែកជាមួយលោកអ្នកបងប្អូនកាន់តែច្បាស់ថែមទៀតនៅសប្តាហ៍ក្រោយតើតាស្អីគេខ្លះដែលយើងអាចធ្វើបានដើម្បីបង្ហាញសេចក្តីស្រឡាញ់នេះខ្ញុំសូមអធិដ្ឋានសម្រាប់លោកអ្នកបងប្អូនក្នុងសប្តាហ៍នេះខ្ញុំដឹងថាសប្តាហ៍នេះលោកអ្នកបងប្អូននឹងមានឱកាសនឹងមានមនុស្សមួយចំនួនប្រហែលជាអត់ត្រូវចោលប្លន់ប៉ុន្តែត្រូវគ្រោះថ្នាក់ចរាចរណ៍ប្រហែលជាបាត់បង់អ្នកដែលជាទីស្រឡាញ់ប្រហែលជាខាតបង់ថវិកាក្នុងចំនួនឲ្យបាក់ទឹកចិត្តប្រហែលជាជួបរឿងរ៉ាវមួយចំនួនដែលធ្វើឲ្យចិត្តរបស់គេខ្ទេចខ្ទាំប្រហែលជាព្រះអង្គក៏ប្រហែលទៅឲ្យលោកអ្នកបងប្អូនឈប់សិនហើយរុំរបួសឲ្យគាត់ព្រះបិតានៃទូបង្គំព្រះម្ចាស់ហើយគុណសូមអរប្រគុណព្រះអង្គព្រះម្ចាស់ព្រះអង្គបានទតរំពៃមើលដួងចិត្តរបស់កូនម្នាក់ម្នាក់នៅក្នុងបន្ទប់នេះព្រះម្ចាស់ហើយហើយព្រះអង្គក៏ប្រហារតីបើកសំដែងឲ្យកូនម្នាក់ម្នាក់បានស្គាល់ប្រហារតីស្រឡាញ់ប្រហារតីមេត្តាករុណារបស់ព្រះអង្គព្រះម្ចាស់ហើយបងឲ្យមិនមែនចំណេះដឹងរបស់កូនម្នាក់ម្នាក់មិនមែនឋានៈរបស់កូនម្នាក់ម្នាក់ដែលព្រះអង្គត្រូវបង្ហាញមនុស្សទេប៉ុន្តែព្រះអង្គបង្ហាញបកាន់កូនដោយសារព្រះអង្គស្រឡាញ់កូនម្នាក់ម្នាក់ព្រះម្ចាស់ហើយបិតានៃទូបង្គំព្រះម្ចាស់នៅក្នុងសប្តាហ៍ខាងមុខនេះជួយកូនម្នាក់ម្នាក់ព្រះម្ចាស់ហើយបានរស់នៅក្នុងជីវិតដែលបង្ហាញសេចក្តីស្រឡាញ់ទៅកាន់បងប្អូនឯទៀតព្រះម្ចាស់កូនអរប្រគុណទ្រង់ឲ្យកូនអធិដ្ឋាននៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនហាឡេលូយ៉ាហាឡេលូយ៉ាសម្រាប់លោកអ្នកបងប្អូនដែលត្រូវការការអធិដ្ឋានដោយផ្ទាល់លោកអ្នកបងប្អូនអាចអញ្ជើញទៅខាងឆ្វេងដៃខ្ញុំមានអ្នកដឹកនាំយើងនៅទីនោះដែលចាំអធិដ្ឋានជាមួយលោកអ្នកបងប្អូនសម្រាប់ដង្វាយយើងអត់មានថង់ដង្វាយទេដូច្នេះលោកអ្នកបងប្អូនអាចថ្វាយដង្វាយដោយខ្លួនឯងផ្ទាល់នៅហឹបដង្វាយតែម្ដងសូមព្រះអង្គប្រទានពរ